ភ្នាក់ផ្អើលក្រោយពីអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវឃើញថាសត្វក្រពើក៏មានសមត្ថភាពពិសេសដូចជាសត្វល្មូនតូចៗដទៃទៀតដែរអ្នកវិទ្យាសាស្ត្រនៅសហរដ្ឋអាមេរិកបានស្រាវជ្រាវឃើញថាសត្វក្រពើមានសមត្ថភាពបង្កើតកន្ទុយថ្មីដូចជាសត្វល្មូនតូចៗផ្សេងទៀតដែរជាការពិតណាស់សត្វល្មូនតូចៗដូចជាសត្វបង្គួយជីងចក់ឬតុកកែដែលត្រូវបានគេដឹងថាមានលក្ខណៈពិសេសអាចបង្កើតកន្ទុយថ្មីបានដែលនេះជាជំនាញរស់រានមានជីវ
ហើយកន្លងទៅនេះសារព័ត៌មានCNN និង រហូតដល់ 98% នៃប្រវែងខ្លួនការស្រាវជ្រាវដែលត្រូវបានចេញផ្សាយនៅ តែក្រុងឆ្អឹងខ្លីនៅផ្នែកកណ្ដាលតែប៉ុណ្ណោះមិនមានឆ្អឹងរឹងនោះទេដូច្នេះអាចបញ្ជាក់បានថាសត្វក្រពើមានសមត្ថភាពពិសេសទាំងពីការព្យាបាលនិងការជួយជុលស្នាមរបួសដោយខ្លួនឯងសាស្ត្រាចារ្យខេនរូកូស្មីអ្នកស្រាវជ្រាវជនខ្ពស់និងជានាយកសកលវិទ្យាល័យវិទ្យាសាស្ត្រជីវវិទ្យានៅសកលវិទ្យាល័យរដ្ឋអារីโซណាបានបង្ហាញថា ក្រុមឆ្អឹងដែលទៅពលូតថ្មីរបស់សត្វក្រពើត្រូវបានពាក់ព័ន្ធជាមួយនឹងស្បែកតែមិនមានសាច់ដុំក្រុមឆ្អឹងនោះទេក្រុមអ្នកស្រាវជ្រាវបាននិយាយថា ក៏មានសមត្ថភាពពិសេសដូចជាសត្វល្មូនទុយទុយដតៃដែរដោយអ្នកវិទ្យាសាស្ត្របានសង្កត់ធ្ងន់ថាសត្វក្រពើនេះក៏មានសមត្ថភាពពិសេសអាចបង្កើតកន្ទុយថ្មីរបស់វាឲ្យលូតលាស់ដូចជាសត្វល្មូនទុយទុយផងដែរតកតងជាមួយនឹងអត្តបទសារពលមាននេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិមិត្តនៅអត្តបទសារពលមានមួយនេះគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត